សុំអនុមោទនីនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមត្ថោរតនតយស្សៈខ្ញុំព្រះករុណាម្ចាស់សូមនមស្ការលើកំបងផ្គងអញ្ជលីនមស្ការក្រាបថ្វាយបង្គំប្រជុំ៣នៃព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈព្រះសង្ឃរតនៈដែលជារតនៈឯកដ៏ឧត្តុង្គឧត្តមពងពួរដ៏ប្រសើរលើសលោកដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លារោគាចេវន្តរាយាចឧបន្នាចេឧបតវីពុទ្ធិហេតអនុភាវេណៈដោយអនុភាពនៃកិរិយាណមាសការតាំងបាត់មានព្រះពុទ្ធរតនៈចដាមប៉ុណ្ណេះនេះក៏សូមការពីបញ្ជាណឧបទ្រពឧបវ័នអន្តរាយរោគាទាំងឡាយទាំងពួងដែលកើតមាននៅក្នុងសន្តានទឹកចិត្តបតីរបស់ញាតិញោមទាំងអស់គ្នាក្តីឬក៏មិនតានកើតមានក្តីក៏សូមឲ្យសេចក្តីទុក្ខសោកឧបទ្រពឧបវ័នអន្តរាយរោគាទាំងឡាយទាំងពួងនោះសូមបោវាជាចេញឆ្ងាយចាប់តាំងអំពីថ្ងៃនេះតរៀងទៅអ៊ីតោបរិង្គធម្មំទេសេសាមិទីតៃអំពីការប្រារព្ធធ្វើបទនមស្ការដោយសង្ខេបបែបខ្លីតែប៉ុណ្ណេះនេះក៏តម្រូវត្រូវអង្គខ្ញុំព្រះករុណាអាត្មាភាពដើម្បីនឹងបានឱកាសរតនីនៅព្រះធម៌ទេសនាសម្ដែងចែកជូនញាតិញោមទាំងអស់គ្នាជាធម្មទានដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងខ្លួនចង្នាវលាថ្ងៃនេះគឺជាពិធីបន់ដង្ហែទៀនព្រះវស្សាទៅកាន់វត្តអីលោកអមចាមវត្តពូព្រែកស្លែងបើអញ្ចឹងពិធីបន់ដង្ហែទៀនព្រះវស្សាទៅកាន់វត្តព្រែកស្លែងបើពូព្រែកស្លែងឯឈ្មោះព្រោះពោហើយប្រែកប្រែកហើយស្លែងនៅស្ថិតនៅខាងណាវិញញោមម្ចាស់ដើមបុណ្យស្រុកស្អាតខេត្តកណ្ដាលបើតលុនខ້ອຍស្លាបើខាងតលុនត្រោយស្លាខាងស្រុកស្អាងខេត្តកណ្ដាលដែរប៉ុន្តែយើងឆ្លងទូកដណា
បើហើយម្ចាស់ដើមបននោះមានញោមបបាសកថិនហើយញោមបបាសិកាឡាំងបើព្រមទាំងកូនចៅហើយអ្នកណាទៀតបើលោកយាយរ៉េតកំមរើនអញ្ចឹងណាពណ៌ទេវីមកដាក់ងារឲ្យតាមពណ៌ទេវីដែរហើយអស់នៅម្ចាស់ដើមបនបើអញ្ចឹងមានប្រមាណឈ្មោះនេះព្រមទាំងកូនចៅទាំងអស់បានរួមរំសាមគ្គីគ្នាជាឯកច្ឆន្ទបានជាវទៀនព្រះវស្សាផងមានទាំងគ្រឿងភេសជ្ជៈផ្សេងផ្សេងសម្រាប់ដង្ហែទៀនព្រះវស្សាទៅកាន់វត្តពូប្រេកស្លែងនៅថ្ងៃស្អែកនេះហើយកម្មវិធីបុណ្យនេះគឺប្រព្រឹត្តធ្វើនៅថ្ងៃសៅរ៍11កើតខែបឋមាសាទឆ្នាំចសម្រតិស័កពុទ្ធសករាជ2562ដែលត្រូវនឹងថ្ងៃទី23ខែមិថុនាឆ្នាំ2018ចឹងថ្ងៃនេះមុននឹងខ្ញុំព្រះករុណាអាត្មាភាពសម្ដែងនៅព្រះធម៌ក្នុងពិធីបុណ្យនេះក្រែងជួនជាមានលុះលើខ្វះខាតដោយបាត់បាតអក្ខរវិរុទ្ធផ្ជាញ់ជាអ្នកភាសាបាលីឬសក្តិអត្ថាធិប្បាយត្រង់ចំណុចណាមួយមិនសមរម្យក្តីសូមញាតិញោមម្ចាស់ដើមបុណ្យគ្រប់រូបជាមួយនឹងលោកយាយលោកតាឧបាសកឧបាសិកាគ្រប់គ្នាខន្តីដោយសក្តិអនុគ្រោះចំពោះអាត្មាភាពជាអ្នកសម្ដែងពធទេសនានាវេលាគ្រានេះផងចឹងថ្ងៃនេះគឺជាលើកទី1ជាលើកទី1ហើយញាតិញោមដែលអាត្មាបានសម្ដែងនៅព្រះធម៌ក្នុងពិធីបុណ្យដង្ហែទៀនព្រះវស្សាមិនងាយនឹងជួបប្រទះឯញាតិញោមមិនងាយទេហើយញាតិញោមហ្នឹងក៏មិនងាយបានស្ដាប់អំពីបុណ្យដង្ហែទៀនព្រះវស្សានឹងដែរមែនទេញាតិញោមព្រោះយើងខ្លះមិនមែនថាញាតិញោមនឹងមិនដែរធ្វើទេតាមពិតទៅញាតិញោមនឹងធ្វើជារៀងរាល់ឆ្នាំបើបានប្រព្រឹត្តធ្វើជារៀងរាល់ឆ្នាំឲ្យតែគៀកចិត្តដល់ថ្ងៃចូលព្រះវស្សាតែងតែរួបរួមសាមគ្គីគ្នាឬក៏បបួលគ្នាគ្នាជាវទានព្រះវស្សាឬក៏ចៃវរៈបណ្ឌបាទសនាសនៈកលានភេសជ្ជៈដង្ហែទៅកាន់វត្តនេះដង្ហែទៅកាន់វត្តនោះឬក៏ទៅតាមស្រុកជនបទជាកន្លែងទឹកដីដែលយើងធ្លាប់រស់នៅមែនទេញាតិញោមចឹងបានថ្ងៃនេះសប្បាយចិត្តជាមួយនឹងញោមម្ចាស់ដើមបុណ្យគ្រប់រូបដែរណាញោមណា
បានដង្ហែទៀនព្រះវស្សាហើយនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តព្រះបរិត្តហើយនិមន្តសម្ដែងពធទេសនាទៀតកលៃខ្លះអត់ទេញាតិញោមយ៉ាងច្រើនណាស់បបួលតែគ្នាគ្នាស្អែកឡើងឡើងលើឡានប្រុចបើប្រុចប៉ុន្តែញាតិញោមថ្ងៃនេះអត់ទេជ្រះថ្លាសบายចិត្តក្នុងព្រះពុទ្ធសាសនាបានមានធម្មទាននឹងស្ដាប់នឹងទៅទៀតចឹងទានដែលញាតិញោមបានប្រព្រឹត្តធ្វើនៅថ្ងៃនេះឲ្យឈ្មោះតបុនទានដង្ហែទានព្រះវស្សាបើបុនដង្ហែទានព្រះវស្សាចឹងការដែលយើងធ្វើទានជាមួយនឹងព្រះភិក្ខុសង្ឃក្តីជាមួយលោកតាលោកយាយញាតិញោមដែលជាក្រហាស់ដូចគ្នាក្តីតែងតាប្រព្រឹត្តនឹងការធ្វើទាននឹងជានិច្ចប៉ុន្តែគ្រាន់តែយល់តែទានមិនដឹងទាននឹងវាទានអីម៉ែនេះញាតិញោមមិនដឹងទានអីចឹងបានទាននេះសូមបញ្ជាក់ប្រាប់ញាតិញោមដែរការដែលយើងធ្វើទាននេះទាននឹង3ក៏មាន2នឹងក៏មានទាននឹងញាតិញោមស្ដាប់ឲ្យតាន់3ក៏មាន2ក៏មានចាឥឡូវលើកំពីទានតែមាន3នឹង3អីទៅបានដល់ទានដុតបើបានដល់ទានដុតដែលសរសេរអសតដាក់ស្រីធំនឹងណនឹងហៅតទានដែរញុំប៉ុន្តែទានមួយទៀតតដាក់ស្រីនឹងណប៉ុន្តែស្រីតូចហៅថាស្រអានឹងក៏ទានដែរប៉ុន្តែទាននេះបានដល់ទានប្រែតការឲ្យឬក៏អំណោយអញ្ចឹងតដាស្រីធំនឹងណនឹងបានដល់ទាន3យ៉ាងដឹងទានអីហ៎បានដល់ទាន10នឹងញោមហើយទាន3នឹងមានទានអីភាច្រើមានតែទានពណ៌ក្រហមទានពណ៌អសនឹងទានពណ៌លឿងកំពុងអត់នេះនឹងមិន3មែនទេព្រោះទៀនមានតែ3ហ្នឹងញោមមានតែ3ពណ៌ហ្នឹងប៉ុន្តែទៀននេះទៀនសំដៅដល់ទៀននៅក្នុងលោកីបានដល់ទៀនដុតប៉ុន្តែទៀនមាន2ឯណោបើទៀនមាន2ឯណោសំដៅដល់ធម្មទៀននឹង1និងអមិសទៀននឹង1ធម្មទានគឺជាទានដែលឲ្យនៅព្រះធម៌ការសំដែងធម៌ក្តីការស្ដាប់ព្រះធម៌ទេសនានឹងក្តីការដែលយើងសិក្សាគោរពបដិបត្តិនៅព្រះធម៌តាំងពីធម៌តូចតូចរហូតទៅដល់ធម៌ធំមានពោធិបក្ខយៈធម៌អីជាដើម
នឹងសតធម្មទានឯងញោមធម្មទានរមែងឈ្នះអស់ទានទាំងពួងសัพទានណាំងធម្មទានណាំងជានីតេការឲ្យនៅធម្មទានហ្នឹងគឺរមែងឈ្នះអស់នៅទានទាំងពួងចឹងទានដតីអវ័យផ្សេងក្រៅអំពីធម្មទានមិនមែនថាយើងប្រព្រឹត្តធ្វើតើមិនបានអានិសង្ឃបានបុណ្យកុសលនឹងទេបានដូចគ្នាបានបុណ្យបានអានិសង្ឃដូចគ្នាប៉ុន្តែគ្រាន់តែថាធម្មទាននេះវាបានអានិសង្ឃនឹងខ្ពស់ជាងទានដតីរមែងឈ្នះអស់ទានដតីព្រោះញោមចេះធ្វើបុណ្យញោមចេះធ្វើទានញោមចេះរសាសលញោមមានសទ្ធាជ្រះថ្លាក្នុងព្រះពុទ្ធសាសនាដោយញោមមានការជឿនទានព្រះវស្សាដង្ហែទៅកាន់វត្តពូព្រែកស្លែនៅថ្ងៃស្អែកក៏ដោយសារតែញោមស្ដាប់ព្រះធម៌នឹងជាដើមហេតុដែរមែនទេកាលណាបញ្ញោមស្ដាប់ពធទេសនានឹងទៅធ្វើឲ្យទឹកចិត្តសទ្ធាជ្រះថ្លារបស់ញាតិញោមវាកាន់តែកើនឡើងវាកាន់តែសប្បាយចិត្តវាកាន់តែត្រេកអរដល់យើងស្ដាប់ពធទៅកាន់តែស្ដាប់ទៅស្ដាប់ទៅយល់ដឹងរយៈជ្រៅស្គាល់ល្អស្គាល់អាក្រក់ស្គាល់បុណ្យស្គាល់បាបស្គាល់គុណស្គាល់ទោសស្គាល់អានិសង្ឃរបស់បុណ្យចាប់តាមមានសទ្ធាឃើញទេនឹងមិនកើតចាញ់អំពីធម្មទានគឺអានិសង្ឃនៃការស្ដាប់ពធហ្នឹងអញ្ចឹងបានព្រះធម្មានប្រភាជាអម្ចាស់នៃយើងព្រះអង្គទ្រង់ពោសរសើរនៅធម្មទាននេះជាងទានដតីសំបីតែព្រះអង្គក៏គោរពនៅព្រះធម៌ហ្នឹងដែរញាតិញោមគោរពនៅព្រះធម៌ហ្នឹងណាញោមស្ដាប់មើលពុទ្ធប្រវត្តិរបស់ព្រះអង្គសូម្បីតែព្រះធម្មានប្រភាព្រះអង្គដែលជាអគ្គបកុលជាមគ្គទេសដ៏ឆ្នើមឬក៏ជាបិតានៃវិវត្តដាស់ព្រះអង្គស្វែងរកនៅធម៌ឃើញទាំង 84,000 មធ្យមខណ្ឌនេះញោមបងរកឃើញហើយយកព្រះធម៌នេះយកទៅប្រោសសាវករបស់ព្រះអង្គទៅប្រោសដល់បរិសាររបស់ព្រះអង្គពេលដែលសាវករបស់ព្រះអង្គចេះសំដែងព្រះធម៌យល់ដឹងនៅព្រះធម៌សាវកសំដែងធម៌ក៏ព្រះអង្គគង់ស្ដាប់ក៏ព្រះអង្គគង់ស្ដាប់ដែរមែនព្រះអង្គស្វែងរកធម៌ហើយសំដែងធម៌ដល់បរិស័ទដល់សាវករបស់ព្រះអង្គចេះសំដែងធម៌តាមហើយព្រះអង្គមិនស្ដាប់ពធមិនគ្រប់ពធហ្នឹងអត់ទេចឹងបានមានព្រះធម៌ហ្នឹងគឺជាដើមហេតុដែលធ្វើឲ្យយើងមានសទ្ធាជ្រះថ្លាក្នុងព្រះពុទ្ធសាសនាហ្នឹងប៉ុន្តែអ្វីដែលសំខាន់លើកមកសម្ដែងអត្ថាធិប្បាយជូនញាតិញោមស្ដាប់នៅថ្ងៃនេះគឺលើកអំពីអមិសទានបើលើកអំពីអមិសទានការដែលយើងឲ្យនៅចៃវរៈមានគ្រឿងចីវរ
កៅអោសាស្បាយឯជាដើមឬក៏បណ្ឌបាតបច្ច័យមានចង្ហាន់បណ្ឌបាតសម្រាប់ប្រគេនប្រសងនៅថ្ងៃស្អែកក្តីឬក៏មានទេសនាសនៈនិងកលៀនភេសជ្ជៈនឹងចាប់ទុកជាអមេសទានណាញោមអមេសទានឯអមេសទានចាំមិញនេះឃើញមានអីបាយហ៎មានបាយមានភេសជ្ជៈអីសម្រាប់ទទួលបដិសន្ធារៈភ្ញៀវបានពិសានឹងអមេសទានឬក៏ធម្មទានអមេសទានអាចារ្យញោមមានភេសជ្ជៈនេះច្រើនណាស់មានសម្ពុទ្ធសាដកមានទានព្រះវសាដង្ហែទៅវត្តអីពូប្រេស្លែនៅថ្ងៃស្អែកនេះនឹងធម្មទានឬក៏អមេសទានអមេសទានឬធម្មទានអមេសទានការសំដែងធម៌ការស្ដាប់ធម៌សិក្សានៅពុទ្ធោឲ្យទៅតាកតងជាមួយនឹងធម៌និងទើបថាធម្មទានប៉ុន្តែគ្រឿងប្រាប្រាស់ដែលយើងអាចបរិភោគដាក់ចូលទៅក្នុងមាត់បានឬក៏យើងអាចយកមកប្រាប្រាស់អីផ្សេងទៅតាមប្រព្រឹត្តតកាយរបស់យើងអាចមានកម្លាំងទៅបាននឹងឲ្យឈ្មោះថាអមេសទានណាដោយញោមបានបូជាផ្កាភ្ងីបានបូជាទៀនបានបូជាធូបលើគុណនៃព្រះរតនត្រ័យរហូតដល់មានបូជាចទីសការៈដល់ពីដាក់ពីមុខក្រែទេសនានេះនឹងក៏អមេសទានដូចគ្នាស្ដាប់តរនេះញោមយាយតរណាណាប៉ាតរណាតរណាពេលលោកទេសិនណាចាំលោកទេចប់ចាំគិតទៀតបើសំខាន់ណាស់អត់តាន់ពេលពងស្ដាប់នឹងទៅនឹងគឺអមេសទានណាញោមញោមដង្ហែទៀនប្រវសាទៅកាន់ថ្ងៃស្អែកក៏សត្វតាជាអមេសទានទៀនឲ្យញោមបានប្រព្រឹត្តធ្វើបើយើងសំដែងមានពីរនឹងឯងធម្មទាននិងអមេសទានប៉ុន្តែបើយើងសំដែងវែកញែកទាននៅក្នុងព្រះវិន័យផ្សេងទាននៅក្នុងប្រសោតផ្សេងទាននៅក្នុងព្រះអភិធម្មផ្សេងនឹងទៅទៀតទាននៅក្នុងព្រះវិន័យមាន4អីខ្លះថ្មបានបញ្ជាក់មិញហើយទានក្នុងព្រះវិន័យមាន4 1ចៃវរៈបច្ច័យ2បណ្ឌបាតបច្ច័យ3សនាសនបច្ច័យ4កលៀនភេសជ្ជៈបច្ច័យ4នឹងឯងគឺជាទាននៅក្នុងព្រះវិន័យដែលព្រះសម្មាសម្ពុទ្ធទ្រង់ពុទ្ធានុញ្ញាតឲ្យព្រះភិក្ខុសង្ឃអាចប្រើប្រាស់ដោយបច្ច័យទាំងឡាយ4នឹងបានប៉ុន្តែមិនដល់ប្រសងទេញាតិញោមក៏ប្រើប្រាស់នៅបច្ច័យ4នឹងដែរបើអត់បច្ច័យ4នឹងរស់អ្មេចកើតនឹងញោមយាយណោះញោមតាណោះបើអត់បច្ច័យ4នឹងរស់អ្មេចកើតចឹងប្រសងក៏ត្រូវការបច្ច័យ4ញាតិញោមដែរជាក្រហមក៏ត្រូវការបច្ច័យ4ចឹងបានញោមធ្វើបច្ច័យ4នឹងហើយទៅកាន់វត្តពោប្រេស្លែងនៅថ្ងៃស្អែកនឹង
ដើរទៀននៅក្នុងប្រសោតទៀននៅក្នុងព្រះសោតមាន10មានតាំងពីអណੰបាណੰវត្ថੰយាណੰមាលាកន្ធੰវិលេបណੰសយាវសថੰបតិបាយੰទានវត្ថុអិមេទះសាទានវត្ថុទាំងឡាយ10យ៉ាងនេះគឺមានបាយទឹកនំចំណីរហូតដល់មាននៅគ្រឿងប្រទីបនេះញោមគ្រឿងប្រទីបនេះស្គាល់ប្រទីបទេអត់ស្គាល់ទេបាទទៀននឹងញោមទីបទៀនទីបទៀនគឺការឲ្យនៅប្រទីបហ្នឹងគឺជាទៀនណាចឹងឲ្យឈ្មោះថាទីបទៀនចឹងថ្ងៃនេះញោមម្ចាស់ដើមបនកំពុងតែធ្វើនៅទីបទៀនគឺឲ្យទៀននៅគ្រឿងប្រទីបដែលមានទៀនជាដើមហ្នឹងចឹងបាននៅក្នុងប្រសោតចុងចប់មិញហូញោមបតិបាយយ៉ាងទៀនវត្ថុឯមេទះសាឃើញហើយចឹងត្រង់ទីបតៃទីបតោនេះទីបតោហៅតេចកតោអ្នកឲ្យប្រទីបឈ្មោះថាឲ្យចកខុគឺភ្នែកញោមស្ដាប់តនទេទីបតោហៅតេចកតោអ្នកឲ្យប្រទីបឈ្មោះថាឲ្យចកខុគឺភ្នែកនឹងទៀននៅក្នុងប្រសោតដល់ទៀននៅក្នុងព្រះអភិធម្មមាន6បានដល់រូបក្លិនសម្ផស្សនិងធម្មអារម្មណ៍ជាដើមនឹងទៀននៅក្នុងព្រះអភិធម្មញោមអើរូបក៏ជាទៀនអើក្លិនក៏ជាទៀនសម្ផស្សក៏ជាទៀនប៉ុន្តែទៀននៅក្នុងព្រះអភិធម្មប៉ុន្តែមិនបានលើកនៅក្នុងព្រះអភិធម្មទេលើកទៀននៅក្នុងប្រសោតទាំង10ដែលមានចំណុចនៅក្នុងទីបទៀនគឺញោមឲ្យប្រទីបហ្នឹងគឺជាទៀនដល់ព្រះភិក្ខុសង្ឃសម្រាប់គង់ចាំព្រះវស្សាអរយៈពេល3ខែចង់បាននេះមើលសួរញោមបន្តិចដែលមានទៀនដងទៀនព្រះវស្សាដង្ហែទៅកាន់វត្តអញ្ចឹងញោមចង់បានអានិសង្ឃពីទៀនហ្នឹងមកវិញទេចង់បានទេចង់បានបើចង់បានសម្ដែងជូនញោមស្ដាប់ព្រមងាយបានសម្ដែងណាញោមរឿងអានិសង្ឃពីទៀនព្រះវស្សាហ្នឹងមិនងាយទេបើអញ្ចឹងសម្ដែងឲ្យញោមបានស្ដាប់បានយល់បានដឹងបានជ្រាបកំឲ្យចេះតែឃើញលោកអមចាដឹកនាំដង្ហែទៀនប្រសាទៅវត្តនេះវត្តនោះលោកយាយកលោកតាកោចេះតែដឹកនាំទៅវត្តនេះវត្តនោះប៉ុន្តែមិនដឹងអានិសង្ឃទៀនប្រសាហ្នឹងវាអាម៉េចឃើញគេទៅចេះទៅតាមគេទៅឃើញគេប្របូលចេះប្របូលតាមគេទៅបានធ្វើមិនចឹងច្រើនថ្លៃឡានរៀងជាតិដែរអស់ត្រឹម10000ចុះចូលបន់អស់20000ទៀតអស់ត្រឹម30000អញបានសុបាយអង្គគេដែរដល់អញ្ចឹងជាទៅអង្គគេណាញោមណានិយាយណាជាទៅអង្គគេប៉ុន្តែមិនដឹងអានិសង្ឃនៃបន់អានិសង្ឃនៃទីបតូទីបទានហ្នឹងវាយ៉ាងម៉េចយើងវាអត់ដឹងឥឡូវនេះយើងស្ដាប់ហើយយល់ណាដឹងតដឹងណាញោមណា
សំដែងបច្ចៈពីខាងដើមតែចំពីទៀនព្រះវសានេះញោមនឹងនិយាយពីសម័យមុនណាញោមប្រវត្តិអំពីទៀនព្រះវសាកាលពីសម័យមុនអត់ទាន់មានទៀនព្រះវសានឹងទេមានបុរសម្នាក់កំសត់មហាសានកំសត់ណាញោមក្រលំបាកតោកយ៉ាបាននិយាយពីផ្ទះវិញផ្ទះកូនខ្ទមឯងអត់មានផ្ទះឈើផ្ទះថ្មផ្ទះប៉ាំងអាស័យដូចញោមបាននៅអញ្ចឹងផ្ទះគាត់ផ្ទះខ្ទមណាញោមហើយមុខរបររស់ស៊ីបាក់គាត់មួយថ្ងៃមួយថ្ងៃដើរតាទៅរកវល់រកអស់រនកាប់នេះកាប់នោះយកមកលួដើម្បីចិញ្ចឹមជីវិតណែនិយាយពីរឿងកាប់អស់លួទៅត្រូវញោមចាស់ដើមបនទៀតណាគេសិតលួអស់ណាអីវាត្រូវទៀតណាញោមឃើញហ៎ចឹងគាត់ដើររោវារោអីដើរកាប់អស់លក់ទៅដល់ថ្ងៃមួយស្រាប់បដាទៅឃើញខ្លាឃ្មុំមួយចេញពីកន្លែងដើមឈើមួយដើមខ្លាឃ្មុំមួយចេញពីកន្លែងដើមឈើមួយដើមហ្នឹងញោមដល់ចេញទៅគាត់មិនទាន់ចាប់អារម្មណ៍ទេគាត់រោអស់រោវល់អីហើយគាត់ត្រឡប់មកផ្ទះវិញដល់ថ្ងៃក្រោយទៀតគាត់ទៅទៀតដើរទៅទៀតស្រាប់តែឃើញខ្លាឃ្មុំនឹងទៀតចេញពីដើមឈើនឹងទៀតណាឆ្ងល់ត្មងណាញោមដល់បរោះហ្នឹងក៏ឆ្ងល់ដល់ខ្លាឃ្មុំហ្នឹងក៏ដើរចេញដល់ខ្លាឃ្មុំហ្នឹងដើរចេញពីដើមឈើហ្នឹងទៅឆ្ងាយទៅគាត់ស្រាប់ទៅលបមើលទៅអើតមើលឆ្ងល់ហើយចាំម៉េចខ្លាឃ្មុំហ្នឹងវាចេះតែចេញតែពីកន្លែងដើមឈើហ្នឹងតដាល់ដើមឈើហ្នឹងមានអីញោមឃើញសត្វតើអាចខ្លាឃ្មុំបាទឃើញសត្វតើអាចខ្លាឃ្មុំដល់អញ្ចឹងទៅគាត់មិនទាន់ចាប់អារម្មណ៍ទៀតអត់ទាន់យល់អំពីអាចឃ្មុំហ្នឹងណាញោមដល់អញ្ចឹងគាត់ត្រឡប់មកផ្ទះវិញថ្ងៃស្អែកត្រឡប់ទៅរកអស់រកវល់ឲ្យដូចដើមទៀតស្រាប់តែឃើញខ្លាឃ្មុំហ្នឹងចេញពីដើមឈើហ្នឹងទៀតណាអីបែបមានអីពិសេសមានអីប្លែកបានជាទៅកន្លែងហ្នឹងដល់រៀងជ្រងចាំយូរបន្តិចខ្លាឃ្មុំហ្នឹងចាញ់តែបាត់គាត់ត្រឡប់ទៅមើលម្ដងទៀតដល់ទៅមើលកន្លែងឃើញសត្វតើអាចខ្លាឃ្មុំទៀតញោមដល់ឃើញអាចខ្លាឃ្មុំទៀតយករឿងហ្នឹងយកទៅប្រាប់ដល់មនុស្សម្នាដែលនៅក្នុងភូមិច្បងជាមួយគ្នាយករឿងហ្នឹងយកទៅប្រាប់ដល់លោកតាលោកយាយមនុស្សម្នាក្នុងភូមិច្បងជាមួយគ្នាដល់ប្រាប់ទៅគេប្រាប់ថាណែអាចខ្លាឃ្មុំហ្នឹងមានប្រយោជន៍ណាមានប្រយោជន៍ណាមានប្រយោជន៍អ្វីទៅថាមានប្រយោជន៍អាចខ្លាឃ្មុំនេះយកទៅធ្វើក្មួនយកធ្វើជាទៀននឹងបានណែឥឡូវចូលសាច់រឿងទៀនហ្នឹងយកទៅធ្វើទៀននឹងបានសម្រាប់ដុតសម្រាប់បំភ្លឺតែយើងងឹតក្តីកន្លែងណាដែលងឹតក្តីអាចយកទៅលុញធ្វើទៀននឹងបានដល់អញ្ចឹងតើមានអីញោមស្រាប់តាដឹងអញ្ចឹងគាត់ក៏ស្រាប់តាយកអាចខ្លាឃ្មុំនឹងយកមកលុញធ្វើទៀនមែនរហូតដល់យកទៀននឹងយកទៅលក់ទៅទៀតបានប្រាក់កម្រៃនឹងច្រើនណាបានប្រាក់កម្រៃនឹងច្រើនរហូតដល់មនុស្សម្នាទាំងឡាយនាំគ្នាទៅយកញោមទៅយកគ្រប់គ្នាយកអាចខ្លាឃ្មុំហ្នឹងយកមកធ្វើទៀន
សម្រាប់ដុតសម្រាប់បូជាដូចញោមអញ្ចឹងដល់ហើយថ្ងៃមួយព្រះមហាចង់ភ្លេចឈ្មោះលោកដែរញោមដូចជាព្រះមហារុណថៃបើព្រះមហារុណថៃលោកនិមន្តមកបណ្ឌបាទៅស្រាប់បុរសហ្នឹងជួបជាមួយនឹងព្រះមហារុណថៃក៏ទូសួរព្រះអង្គទូសួររបបប៉ុនលោកម្ចាស់ដ៏ចម្រើនខ្ញុំមានសទ្ធាជ្រះថ្លាចង់ធ្វើបុណ្យប៉ុន្តែខ្ញុំក្រណាស់គ្មានឲ្យធ្វើបុណ្យទេឥឡូវចង់យកទៀនដែលខ្ញុំបានធ្វើអំពីអាចថ្លាខ្មុំយកតបោជាព្រះតមានប្រភារជាអម្ចាស់តើអាចយកទៀនហ្នឹងយកទៅថ្វាយព្រះអង្គបានទេតបោជាជាទីសក្ការៈដល់ព្រះអង្គបានទេព្រះមហារុណថៃលោកក៏បញ្ជាថាល្អណាស់មនីបុរសការធ្វើបុណ្យការធ្វើទៀនមានសទ្ធាជ្រះថ្លាយើងមានអវ័យកដោចទីសការៈបូជាចំពោះព្រះសម្មាសម្ពុទ្ធឲ្យទៅចិត្តរបស់យើងជ្រះថ្លាបរិះឯងចង់យកអវ័យយកទៅថ្វាយព្រះអង្គក៏បានយកទៀននឹងយកទៅថ្វាយព្រះអង្គនឹងក៏បានស្រាប់តែបរិះនឹងសบายចិត្តជ្រះថ្លាត្មងញោមបរិះនឹងសบายចិត្តជ្រះថ្លាដល់សบายចិត្តវិជ្រះថ្លាពេកជាប់ជួនចិត្តថ្ងៃព្រះវស្សានឹងទៅទៀតញោមជាប់ជួនចិត្តដល់ថ្ងៃចូលព្រះវស្សាស្រាប់តែទៅបបួលមនុស្សម្នាទាំងឡាយដែលនៅក្នុងភូមិច្បងជាមួយគ្នាហ្នឹងយកអាចខ្លាខ្មុំហ្នឹងយកមកលុញយកមកធ្វើទៀនសម្រាប់ទៅថ្វាយព្រះសម្មាសម្ពុទ្ធនៅថ្ងៃចូលព្រះវស្សាបើនៅថ្ងៃចូលព្រះវស្សាដល់អញ្ចឹងទៅញោមម៉ែមានអីស្រាប់តែលុញយកធ្វើទៀនធំធំណាដូចញោមពងអាជាវយកមកនេះអញ្ចឹងបាទទៀនធំធំណាស់ញោមបានច្រើនគូណាស់ដង្ហែទៅកាន់ថ្វាយព្រះសម្មាសម្ពុទ្ធនៅអារាមឯណោនឹងគឺជាហេតុដែលកើតឡើងអំពីការធ្វើទៀនព្រះវស្សាដល់អញ្ចឹងទៅមានអីគ្រាន់តែដង្ហែទៀនព្រះវស្សាទៅថ្វាយចំពោះព្រះសម្មាសម្ពុទ្ធព្រះអង្គទទួលហើយអនុមោទនាហើយព្រះអង្គក៏បុរសហ្នឹងក៏ត្រឡប់មកផ្ទះវិញស្រាប់តែត្រឡប់មកដល់ផ្ទះវិញញោមហើយបាត់អាទះខ្ទមអាទះខ្ទមដែលខ្លួននៅហ្នឹងបាត់ត្មងញោមស្រាប់តែចាញ់ផ្ទះវិឡាមកប្រមាណជាន់កម្ពស់ស្កំស្កៃញោមមើលបាត់ផ្ទះខ្ទមស្រាប់តែចាញ់ផ្ទះវិឡាប្រមាណជាន់មកស្កំស្កៃមើលទៅឆ្ងល់ត្មងហីផ្ទះខ្ញុំខ្ទមអីតើឥឡូវអាម៉េចក៏ចាញ់ផ្ទះថ្មមកអត់ហ៊ានទៅនៅទៀតអត់ហ៊ាននៅទេយករឿងហ្នឹងយកទទួលទៅដល់ព្រះមហារុណថៃនឹងទៀតប្រាប់លោកចាប់សពគ្រប់ទៅលោកក៏សម្ដែងប្រាមថាណែមនាលបុរសផ្ទះហ្នឹងផ្ទះរបស់បុរសឯងហើយណាទេវតា
គេវតាទេវតាហ្នឹងគេកើតបៃតេគេសប្បាយចិត្តគេជ្រះថ្លាជាមួយនឹងបរោះឯងដល់អញ្ចឹងទៅឃើញទេគេប្រទៀនគេសម្លាញ់រិទ្ធឲ្យនៅផ្ទះដល់ល្អស្កំស្កាយសម្រាប់បរោះហើយបរោះឯងនឹងហើយអស្ចារ្យឯងខ្ញុំអស្ចារ្យគាត់នឹងហាយទៀនព្រះវស្សាទៅដល់វត្តថ្វាយព្រះអង្គស្រាប់តែឡាប់មកវិញឃើញផ្ទះវិឡាណែលោកតាថិនលោកយាយឡាំងលោកយាយរ៉ានលោកយាយរ៉េតហ្នឹងទីស្អាតស្រាប់តែមកវិញមកដល់ផ្ទះឃើញវិឡាហ្មងជាន់អញ្ចឹងដែរអូវិវោស្រាប់តែនាំគ្នាផ្សារតែខ្មៅផ្សារដើម7ផ្សារសៀមរាបអស់ទៅទិញទាំងគូយកទៅប្រគេនលោកក្លោបានផ្ទះវិឡាចាំងគាត់សប្បាយចិត្តណាញោមចាំងតើក៏ដល់ពេលព្រះមហារុណថៃលោកប្រាប់ទៅទៅបរោះហ្នឹងហ៊ានទៅនៅផ្ទះហ្នឹងផ្ទះហ្នឹងវាកាត់ឡើងដោយសារតែបនរបស់បរោះឯងចឹងបរោះឯងទៅនៅចោលមានទាស់ខ້ອຍទេចឹងបរោះហ្នឹងហ៊ានទៅនៅទៅញោមចឹងស្រាប់តែមនុស្សម្នាទាំងឡាយក៏ចាប់ដើមកើតនៅសក្តិជ្រះថ្លាក្នុងព្រះពុទ្ធសាសនាតាំងពីពេលហ្នឹងមកឲ្យតែចាប់ដើមដល់ខែមិនសន្ធរដូវចិត្តចូលព្រះវស្សានាំគ្នាចាប់ដើមគេធ្វើទៀនប្រគេនលោកគេចាក់ទៀនប្រគេនលោកប៉ុន្តែដល់យើងបើមិនចាក់ទៀនយើងមានលុយទ្រព្យធនធានយើងទៅទិញមែនទេយកជាវយកទៅប្រគេនលោកទៅកាន់អារាមទៅកាន់វត្តនីមួយនីមួយចឹងរឿងដើមមហាពិការធ្វើទៀនព្រះវស្សាតាំងពីគណៈពេលនឹងមកប៉ុន្តែរឿងរ៉ាវមិនមែនត្រឹមតែប៉ុណ្្នឹងទេញោមដោយរឿងការបោជាប្រតិបនឹងចឹងដែលព្រះអង្គសម្ដែងនៅក្នុងប្រសោតតទីបតោហោតេចកតោអ្នកអរប្រតិបឈ្មោះតឲ្យចកខុគឺភ្នែកចឹងញោមណាដែលបោជាប្រតិបនេះអនាគតទៅជាទៅភ្នែកនឹងភ្លឺល្អណាស់ញោមណាអនាគតទៅជាទៅភ្នែកភ្លឺល្អណាស់ចឹងបានញោមណាចូលវ័យ80ញោមណាចូលដល់វ័យ90ភ្នែកញោមនៅមើលច្បាស់ល្អអាសោឲ្យល្មមមើលឃើញច្បាស់តែងកូនយើងចៅយើងញាតិមិត្តរបស់យើងមីមើលពីចម្ងាយមកឲ្យឃើញឲ្យច្បាស់តែងនឹងមកពីជាតិមុនញោមបានដាំពូជនៅទីបតូហៅតចៈកតូនឹងបាទទីប្រទៀនគឺការឲ្យនៅទីបតូគឺប្រតិបគឺទៀនហ្នឹងនឹងបានភ្នែកភ្លឺញោមប៉ុន្តែថាញោមណាអាយុ50មិនតន់60មិនតន់ស្អាប់ចាប់ផ្ដើមល្ងឹតបាត់មើលមិនឃើញខ្លះអាយុ20ជាល្ងឹតបាត់ខ្លះល្ងឹតតាំងពីកើតមកញោមជឿហ៎ខ្លះល្ងឹតតាំងពីកើតមកហ៎ខ្លះអាយុ40មិនតន់ហ៎ស្អាប់ដាក់ភ្នែកញោមអស់ហ៎មែនញោមយាយប៉ិនញោមណាស់ដាក់ភ្នែកញោមដឹងណាលោកតាលោកតាចេះភ្លេចបើលោកតាមិត្តឯងបាត់សភ្នែកញោមវិញញោមឃើញហ៎នឹងសាជាតិមុនអត់បានដាំពូជទីបតូហ្នឹងណាបើអត់បានដាំពូជប្រទីបហ្នឹង
អើបានដាំពុនេកាធ្វើទៀននឹងប៉ុន្តែញោមណាដែលភ្នែកច្បាស់នឹងបានដាំពូជទៀនហ្នឹងហើយបានដាំពូជប្រទីបហ្នឹងប៉ុន្តែរឿងមួយទៀតវាពាក់ព័ន្ធរឿងប្រទីបហ្នឹងដែរញោមពីសម័យពុទ្ធកាលដែរពីសម័យពុទ្ធកាលដូចញោមបោជាប្រទីបនៅពីមុខព្រះទេសហ្នឹងអញ្ចឹងញោមហ៎ពីសម័យពុទ្ធកាលអត់មានម៉ាស៊ីនភ្លើងអត់មានម៉ាស៊ីនភ្លើងរត់អីទំនើបអញ្ចឹងឯងមែនទេມັນចាំបាច់និយាយអីដល់សម័យពុទ្ធកាលត្រឹមតែសម័យមុនញោមនៅក្មេងៗភាគច្រើនប្រើចង្កៀងម៉ាំងសុងឯងមែនទេអាម៉ាំងសុងផ្លែហ្នឹងណាញោមប៉ុន្តែឡៅនេះអត់ទេអត់មានប្រើទៀនប្រើចង្កៀងម៉ាំងសុងទេមើលតែរឿងថាដាច់ភ្លឺល្ងិតភ្លើងបបអើយចុះល្ងិតឯងល្ងិតម្លេះទេវើយល្ងិតនោះល្ងិតអោះឯងមើលអីមិនឃើញដល់សម័យវាទំនើបវាអាប់ដេតខ្លាំងពេកណាញោមវាផ្លេចអារឿងបុរាណនឹងបាត់វាផ្លេចកាលអានៅគ្រាក្រៃក្រចង្កៀងម៉ាំងសុងណាញោមចឹងផ្លេចហ៎ប៉ុន្តែយើងពីសម័យពុទ្ធកាលដូចគ្នាអញ្ចឹងអត់តមានអីភ្លើងពូភ្លើងអីអញ្ចេះទេដល់និមន្តព្រះសង្ឃសម្ដែងព្រះធម៌ល្ងាចអញ្ចឹងដល់សម្ដែងទៅស្រាប់តែវាយប់ទៅញោមចេះសម្ដែងវាយប់ដូចយើងអញ្ចឹងដល់យប់បានអីភ្លឺញោមមានអីភ្លឺមានតែប្រើនៅគ្រឿងប្រទីបហ្នឹងស្រាប់តែជួបលោកយាយឧបាសិកាម្នាក់គាត់មកពីស្រែឃើញលោកកំពុងអទេសនាអញ្ចឹងញោមស្រាប់ល្ងិតមើលអីមិនសូវឃើញគាត់សវេសវាទៅផ្ទះរបស់គាត់បានទៀន2ដើមយកទៀន2ដើមយកមកបោជានៅពីមុខព្រះទេសនាដែលប្រសងលោកកំពុងសម្ដែងធម៌អញ្ចឹងញោមយកទៀនមកគូហ្នឹងយកមកបោជានៅពីមុខព្រះអង្គលោកកំពុងសម្ដែងព្រះធម៌ដល់ថ្ងៃមួយឧបាសិកានឹងស្លាប់ទៅបានតកាឋានតាវតੰឯណោបានតកាឋានតាវតੰហើយសួរតាហេតុអីបានគាត់បានតកាឋានតាវតੰដោយសារតែបានបោជានៅប្រទីបហ្នឹងព្រះមុខលៀននិមន្តទៅកាន់ឋានតាវតੰជួបជាមួយនឹងទេវធីតាហ្នឹងសួរឃើញមានវិមានស្កំស្កាយមានទេពអប្សររាប់សែនអ្នកចាំរោមជាបរិវារមានពន្លឺភ្លឺចាញ់អំពីកាយនិយាយពីស្រស់ស្អាតដូចជាព្រះអាទិត្យដល់សួរទៅញោមស្រាប់បានដល់ទៅសួរទៅទេវធីតាហ្នឹងក៏ប្រាប់ព្រះមុខលៀនថាហេតុតែខ្ញុំបានមកកើតជាទេវតាដោយសារតែខ្ញុំបានបូជាប្រទីបយកទៀន2ដើមយកមកថ្វាយគ្រឿងសក្ការៈបូជាពេលដែលប្រសងសម្ដែងធម៌ចឹងបានតាំងពីពេលហ្នឹងមកអ្នកភូមិអ្នកស្រុកបរិស័ទទាំងឡាយរហូតមកដល់សម័យបច្ចុប្បន្នយើងសពថ្ងៃឲ្យតែលោកចាប់តាមទេសនាញោមចាប់តាមរៀបចំរៀបចំចាប់តាមដាក់ទៀនសម្រាប់បូជាមែនទេបានបញ្ញោមខ្លះមែនត្រឹមមកទៀនទេយកធូបហើយមកដៃម្ដំយកមកដាក់ពីមុខលោកញោមជឿហ៎ណែកន្លែងខ្លះមានណាញោមដាក់ទៀននៅពីមុខលោកមិនត្រឹមមកដាក់ទៀនដាក់ធូបនៅពីមុខលោកហើយដុតអសោទៅដុតត្រឹម2-3ទៅសាយទៅ
ហាប្តីមក5តសៃប្រពន្ធមក5តសៃកូន5តសៃម្នាក់5តសៃចាំមកកូន7 8នាក់អីទៅស្រាប់តែដាល់មកពីមុខលោកមកក្តាប់អញ្ចឹងឯដាល់ពីមុខហ៎តើចាប់ផ្ដើមពីមុខអាផ្សៃហ្នឹងឲ្យចូលដល់ភ្នែកលោកជប់ហ៎ញោមចូលអាតាមច្រមុះផងអាតាមទៅជាផងអាមាត់ហ្នឹងពងទេសនាបាច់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 ស្រាប់អាផ្សៃហ្នឹងវាចូលភ្នែកទឹកភ្នែកឲ្យពេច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 ញោមខ្លះបន្ទោសលោកទៀតដែលកូនណាដែលកូនគាត់ណាភ្លើងផ្សែងប៉ុណ្ណឹងដែលកូនទ្រាំបានផងចោះតរកូនកំមមកណាគេឲ្យនិយាយណោះញោមនិយាយណោះតើមកភ្លើងផ្សែងធូងទ្រាំបានផងចោះទ្រាំមកភ្លើងផ្សែងពេលប្រពន្ធឆ្លងទៅលេណោចឹងចាំកូនឯណារស់ណាញោមឡាវាខុសលោកនឹងទៅទៀតណាញោមបួមកយោត្មងបួបួរបួដាច់ពូចត្មងណាអំបាយសឹកទៅតែដល់ចឹងជាបន្ទោសលោកហេកន្លែងខ្លាទៀតញោមដឹងហ៎មិនមែនដាក់ទៀនត្រឹមពីមុខទេដាក់ទៀននៅពីចំហៀងខាងស្ដាំដាក់ទៀននៅខាងឆ្វេងរហូតដល់ដាក់ទៀននៅពីក្រោយឯណេះទៀតញោមអាក្រោយកន្លែងណាហើយដល់ពេលញោមដុតអញ្ចឹងលោកអាណាហ៊ានកំរើកមិនហ៊ានកំរើកគីឡូស្រាប់តែកំរើកកាយវិការចេះកាយវិការចោះស្រាប់តែដៃចពោះនេះវាប៉ះជាមួយអាភ្លើងវិឆេះទៅបានអញ្ចឹងលោទេទេស្រាប់តែធូកនឹងវាអាទៀននឹងវាធ្លាក់មកលើចពោះឆេះចពោះលោកទៅម៉ែនេះរត់ឯណាតាន់ភ្លើងវាទៅស្គាល់លោកអីបើអញ្ចឹងបើវីវទៀតអានឹងទៀតញោមអេបើថាញោមម្ដាក់ទៅគ្រាន់តែកាយវិការអញ្ចេះអញ្ចេះខ្លះអេបើថាញោមខ្លះលេដាក់អញ្ចេះផងដាក់អញ្ចេះផងអានៅពីក្រោយផងនិយាយពីលោកទេសនារឿងស្ដោកវិញចេះញោមទេបរានិយាយភ្នែកកលេចមើលឆ្វេងមើលស្ដាំប្រៃខ្លះវាធ្លាក់មកវាភ័យអញ្ចឹងនឹងទៅទៀតចឹងអត់ទេណាញោមពីរឿងបោជាភ្លើងសំផ្ដាំប្រាប់ញោមចេះការបោជាភ្លើងក្នុងគម្ពីរព្រះពុទ្ធសាសនាអត់មានព្រះអង្គសម្ដែងទេការបោជាភ្លើងគឺជាសាសនារបស់ព្រាហ្មណ៍បើញោមយល់ទេព្រះអង្គសម្ដែងអគិហុតមុខាយញ្ញាគ្រឿងបោជាទាំងឡាយមានការបោជាភ្លើងជាប្រធានក្នុងសាសនារបស់ព្រាហ្មណ៍ញោមឃើញទេអញ្ចឹងព្រាហ្មណ៍សាសនាគេតែងតែយកភ្លើងនឹងយកតបោជាគេយកព្រះអគីនឹងយកតបោជាពេលតែគេធ្វើបន់គេធ្វើអីម្ដងម្ដងគេតែងតែយកភ្លើងនឹងយកតបត់យកតដុតញោមពេលខ្លះសំបីតាមនុស្សដែលធ្វើខុសគេយកមនុស្សនឹងយកតដុតទាំងរស់យកតបោជាទាំងរស់គេស្រឡាញ់សាសនាគេខ្លាំងពេកគេចង់បានសម្រាប់ធម៌ខ្លាំងណាញោមគេយកភ្លើងនឹងយកមកបោជាប៉ុន្តែយើងនេះមិនដឹងចេះចាប់ផ្ដើមយកភ្លើងមកបោជាដែរញោមឃើញទេបោជារហូតដល់ញោមខ្លះគាត់ធ្វើទៀនព្រះវស្សាអញ្ចឹងញោមដឹងហើយទៅកាន់វត្តនីមួយនីមួយញោមខ្លះក៏យល់ច្រឡំញោមនឹងយល់ច្រឡំអាម៉េចទេដឹងយល់ច្រឡំអាម៉េចទេ
ដង្ហែទៀនព្រះវស្សាទៅប្រគេនលោកចឹងកាលណាបើលោកគង់ចាំព្រះវស្សាអរិយៈពេល3ខែកាលណាបើលោកយកទៀននេះយកទៅថ្វាយតបោជាទីសក្ការៈបោជាពេលដែលថ្វាយបង្គំនមស្ការពុទ្ធគុណធម្មគុណសង្ឃគុណទាំងពេលព្រឹកក៏ដោយទាំងពេលល្ងាចក៏ដោយចឹងត្រូវបោជាប្រតិបនឹងបោជារហូតគឺមិនឲ្យប្រលុតទេញោមបោជារហូតគឺមិនឲ្យប្រលុតកាលណាបាប្រលុតភ្លើងទៀនលោកដាច់ភាសាដឹងតដាច់ភាសាញោមដែលតាមមានឯងកាលមុននិយាយចឹងឯងមានជឿល្អម្ចាស់មានច្រើនណាស់កាលណាបើសិនជាខែមនសានដល់ចូលព្រះភាសាញោមយកទៀនភាសាហ្នឹងយកទៅប្រគេនលោកអញ្ចឹងឯងកាលណាបើលោកមិនដុតមិនបោជាអច្ឆរហូតគឺដាច់ព្រះវស្សាហើយហើយដាច់មែនណាមើលទៅដាច់ហ៎ដាច់ហ៎អត់ទេមែនចេះថាដាច់ដាច់ឯណាញោមអើវាដាច់ដែរវាដាច់ចពរលោកពេលខ្លះវាដាច់វិហារលោកពេលខ្លះវាដាច់សាលាលោកមែនទេមែនទេញោមនិយាយត្រូវហ៎ឆ្នាំណានោះញោមមានចាំឯនៅខាងខេត្តព្រៃវែងទៀនប្រព្រះវសាអញ្ចឹងញោមមិនយកទៅប្រគេនលោកដល់ប្រគេនលោកលោកយកតបោជានៅពីមុខព្រះដោយសាលាឆានយើងអញ្ចឹងញោមប៉ុន្តែសាលាឆានលោកមិនសាលាថ្មឯណាសាលាឆានឈើមានអានៀបអានៀបប្រហោងតិញតិញដោយតវត្តយើងលើកមុនមិនអានៀបក្រាសាលាឆានអូឈើឯណាតើវត្តព្រៃវែងអញ្ចឹងប៉ាអាត្មាអត់ចាំឈ្មោះដែរយូរឆ្នាំដែរហើយញោមលោកបោជាអញ្ចឹងលោកមានតាហ៊ានប្រលូតឯណាដាក់24ម៉ោងដល់24ម៉ោងអាទិ៍ហ្នឹងបចេតាឆែបចេតាឆែដល់រៀងយប់ក្រាអត្រៀតមានលោកឯណាមកអឺតមើលលោកសង្ឃបាត់ហើយហ្នឹងមានតែលោកនេនលោកចក្រាចឯណាសោតឆ្វេងសោតស្ដាំឯណាចក្រាហ្នឹងមិនចេះដេកទេអាចលុយនេះនេះមិនចេះដេកទេនិយាយអាក្រក់បន្តិចចុះណាញោមណាដល់យប់ឡើងចាប់ដើមចូលតំណែងសង្ឃអស់ហ៎មានអាឡៃទៅអង្គុយចំតាត់ចំតោងមើលកំឲ្យទៀនហ្នឹងអាលូតឯណាដល់អញ្ចឹងចាបោជាទុកចោលទៅស្រាប់អាយុកដាអត្រៀតមានអីញោមមកទៀនហ្នឹងវាចេះតែឆេះឆេះឆេះដល់បាតខាងក្រោមឯណោដល់បាតខាងក្រោមវាចាប់ដើមអាហៀអាចទៀនហ្នឹងមកហ៎ដល់ចាប់ដើមហៀអាចទៀនហ្នឹងមានអីញោមចាប់ដើមឆេះបដោយមានអីលោកកណោសវេសបាយណាតរទឹកឯណាមកជះតន់លោកខ្លះរត់រត់ដល់ព្រះអាយុងពួកខ្លាចងាប់ដែរណញោមណាឯកាណាបើភ្លើងនៅបន្តិចបន្តិចចាសវេសវានាំគ្នាជួយទឹកធុងក៏ដោយទឹកអីក៏ដោយក៏ធុនក៏ដោយចេះលើកយកមកជះណាញោមបានភ្លើងអាណាកាន់តែឆាទៅកាន់តែឆាទៅខ្លាំងទៅខ្លាំងទៅលោកឯណាដៃហ៊ានទៅទៀតណាញោមណាមានរត់រកព្រះអាយុចឹងការដែលយើងធ្វើទៀនព្រះវស្សានេះសុំបជាប្រាប់ញោមដែរមានគុណសម្បត្តិនិងមានគុណវិបត្តិគុណសម្បត្តិដោយស្មារតីបានបជាមិនអញ្ចឹងបងសំដែងទីបតោហោតចៈកតោនៅអប្រតិបឈ្មោះតឲ្យចៈខោគឺភ្នែកអនាគតជាតិភ្នែកច្បាស់ល្អណា
ដល់គុណសម្បត្តិដល់គុណវិបត្តិព្រះដូចមិនអញ្ចឹងញោមណាអាឡាយតាបោជាដូចញោមនិយាយដូចពាក្យគេថាប្រយ័ត្នថាបលូតទៅដាច់ភាសាយ៉ាបតុកចោលកន្លែងកលោឆេះកតឆេះវិហារឆេះសាលាអញ្ចឹងណាញោមហ្នឹងគឺគុណវិបត្តិប៉ុន្តែបញ្ជាក់មកយើងវិញឯណាការដែលយើងគោរពគង់ប្រសង់គង់ចាំព្រះភាសាបានបនច្រើនពេលហ្នឹងញោមហៅថាបនកាលទៀនទៀនដែលយើងឲ្យក្នុងកាលដោយកាលដោយពេលវេលាចិត្តចាប់ឡូវហ្នឹងញោមមានធំពេកវាបាក់អង្គុយអញ្ចឹងមិនទៅស្រួលទេណាញោមឃើញទេប្រែចុះប្រែឡើងប្រែចុះប្រែឡើងអលោកហ៊ានទេយូជេរលោកទៀតចប់ឡូវតែចិត្តតែមួយម៉ោងចប់អត់ជេរគាត់លោណាគាត់ជេរសັບសັບក្នុងចិត្តអញ្ចឹងស្រោកជើងចាស់ញោមស្រោកចាស់ធ្វើជើងយ៉ាងម៉េចឲ្យទៅស្រួលបើឲ្យទៅស្រួលអង្គុយស្ដាប់ធម៌កំឲ្យតែយើងប្រមាណបើដាក់ចោះញោមដាក់ចោះការដែលញោមគោរពគង់ប្រសង់ក្នុងព្រះវសានឹងបានបន់បានអានិសង្ឃច្រើនព្រោះហេតុអីរឿងការដែលប្រព្រឹត្តនៅពិធីបន់ដង្ហែទៀនព្រះវសាថ្មបជាហើយឥឡូវចូលមកដល់បន់ព្រះវសាឯណែដែលលោកគង់ចាំព្រះវសាឯណែវាពាក់ព័ន្ធតាំងពីសម័យពុទ្ធកាលមកញោមញោមដឹងហ៎ដែលព្រះអង្គទ្រង់បញ្ញាតឲ្យព្រះភិក្ខុសង្ឃគង់ចាំព្រះវសាដោយសារអីដោយសារតាពីសម័យពុទ្ធកាលព្រះភិក្ខុសង្ឃលោកនិមន្តទៅបណ្ឌបាតនៅពីភូមិពីស្រុកនិមួយនិមួយអញ្ចឹងញោមហ៎ដល់និមន្តទៅបណ្ឌបាតញោមអូខែចូលភាសាញោមដឹងហើយខែដកខែស្ទូងមែនទេដល់និមន្តដើរកាត់សំណាផងដើរជន់សំទូងគេផងជន់នេះជន់នោះដល់អញ្ចឹងទៅវាធ្វើឲ្យប៉ះពាល់ដល់សំណាដល់សំទូងបរិស័ទឯណោដល់អញ្ចឹងបរិស័ទគ្រប់គ្នាចាប់ដើមរិះគន់ប្រសងថ្មងញោមអីចាស់លោកឯបិណ្ឌនេះបិណ្ឌអាខែណាក៏បិណ្ឌខែណាក៏បិណ្ឌអាខែវស្សាខែភ្លៀងគេធ្វើស្រែគេធ្វើចំការហើយគេនៅតែបិណ្ឌបិណ្ឌរាល់តែថ្ងៃរហូតតដល់ដល់ជន់សំណាប់ជន់សតុងឯងឯនេះទៀតចេះតែនិយាយតតគ្នារហូតរឿងនេះឯងលើដល់ព្រះសម្មាសម្ពុទ្ធបរមគ្រូចៅអមម្ចាស់នៃយើងព្រះអង្គលើពាក្យការតះដៀលការរិះគន់របស់បរិស័ទព្រះអង្គទ្រង់ហៅភិក្ខុទាំងឡាយមកប្រជុំក៏ទ្រង់ហាមបញ្ញត្តិឲ្យព្រះភិក្ខុសង្ឃគង់ចាំព្រះវស្សាអរិយពេល3ខែចាប់ពីថ្ងៃមរូចខែអីលោកអាចារ្យខែអាសាឍរហូតដល់ថ្ងៃ15កើតខែអសោចអសោចគេដាក់អសោចញោមឃើញហ៎ចឹងគង់ចាំប្រាវសាអរិយពេល3ខែហ្នឹងញោម
បញ្ញាតឲ្យព្រះភិក្ខុសង្ឃគង់ចាំព្រះវស្សាមួយណាឃើញការលំបាករបស់បរិស័ទផងឃើញការលំបាករបស់ព្រះសង្ឃផងព្រោះខែភ្លៀងវាប្រពេចវាប្របាច់វារអិលពេលខ្លះទៅនិមន្តទៅបណ្ឌបាទៅក៏ទៅទឹកសពើទៅពេលខ្លះទៅក៏រអិលដួលប្រឡាក់សពើទៅហើយចំសម័យនោះមិនសូវសបោសពើប្រាដូចយើងឥឡូវឯណាញោមពេលច្រើនមានតែមកផ្លែមកផ្លែហ្នឹងដល់អញ្ចឹងតើព្រះអង្គទ្រង់បញ្ញត្តិឲ្យព្រះពុទ្ធសង្ឃគង់ចាំព្រះវស្សាអញ្ចឹងបរិស័ទមានការឧបត្ថម្ភទំនុកបំរុងដោយបច្ច័យ4ណាំងមានទានព្រះវស្សាអីជាដើមញោមឃើញទេដល់រឿងមួយទៀតតើតាំងអំពីសម្ពុទ្ធសាដកញោមដឹងហើយសម្ពុទ្ធសាដកគេតែជឿជឿបន្តបន្តគ្នានេះលើរឿងហ្នឹងមួយចប់ហ៎មើលម៉ោងទីសិនកុំឲ្យហួសដល់ពីរឿងដើមហេតុនៃការធ្វើសម្ពុទ្ធសាដកញោមចងចាំទុកដល់ថ្ងៃក្រោយទៀតញោមនឹងធ្វើបុណ្យជាសាដកប្រគេនព្រះសង្ឃតាក់តងពីសម័យពុទ្ធកាលដូចគ្នាកាលនោះវត្តជេតពុនព្រះភិក្ខុសង្ឃលោកនិមន្តស្រង់ទឹកលោកអម្ចាស់ដល់និមន្តស្រង់ទឹកឯសម័យនោះមានសបោចពោឲ្យប្រើដូចយើងឥឡូវឯណាមានសបោទះចិនលូឯណាញោមព្រះសង្ឃសម័យពុទ្ធកាលតម្រាំតបានសម្ពោចៃវរមួយមួយយកមកប្រើប្រាស់មិនងាយទេញោមតដើររើកណាត់បន្តិចបន្តិចយកមកដេភ្ជាប់ភ្ជាប់គ្នាពេលខ្លះទៅតដើរបាំងសកោពីសពខ្មោចពីម៉ងខ្មោចពីប្រៃស្មោសាណូញោមមើលតាគេយកខ្មោចតបោះចោលនៅប្រៃស្មោសាពីខោសាហ្នឹងលោកចាស់ផ្ដាមយកទៅឆាក់បាំងស្កូនដើម្បីយកកណាត់យកមកឆ្លក់នៅជាមួយនឹងលក្ខដើម្បីយកមកដេអធិដ្ឋានបន្ទុឡើងជាចេវោយកមកប្រើប្រាស់ប៉ុន្តែយើងនិយាយកាត់កាត់ក្នុងគណៈពេលហ្នឹងលោកពងអស្រងទឹកដល់ចាស់ផ្ដាមស្រងទឹកញោមអាមានអាមប៉ុណ្ណាំងមានតែចាប់ផ្ដើមអីញោមកលែងមើលឆ្វេងកលែងមើលស្ដាំអត់មានមនុស្សពីខោសង្ឃរាប់រយអង្គញោមពេលហ្នឹងប្រសង្ឃកលែងមើលឆ្វេងកលែងមើលស្ដាំអត់មានប្រសង្ឃបោះចពើចោលអលីងកលែងមើលឃើញមនុស្សឃើញប្រសង្ឃបោះចពើចោលអស់មានអីតនុយស៊ីវិលចូលស្រង់ទឹកទៅនៅទឹកស្ទឹងមួយហ្នឹងញោមក្បែរព្រៃមួយស្រងទៅហើយចពោហ្នឹងយកទៅដាក់កន្លោះកោះគៀនទៅស្រងទឹកទៅដល់ឡាស្រងទឹកស្រងទឹកពេលឡាកំពុងស្រងទឹកចំមកជាប់ជួនថ្ងៃហ្នឹងនាងវិសាខាឯណោប្រាប់ឲ្យអ្នកបំរើម្នាក់ទៅនិមន្តប្រសង់ដើម្បីមកទទួលភ័ត្រនៅផ្ទះរបស់គាត់ដល់អ្នកបំរើនិមន្តដើរទៅតាវត្តមានឃើញប្រសាងឲ្យមកព្រះអង្គញោមាមិនដឹងប្រសាងបាតនាអស់ហលីងស្រាប់តែដាកាត់មកដល់កន្លែងស្ទឹងក្បែរព្រៃហ្នឹងស្រាប់តែឃើញពងអស្រងទឹកប៉ុន្តែមានចាប់អារម្មណ៍ថាប្រសាងឯណាញោមតន័យស៊ីវិលអធិញអធងអាយិញអាយងធរអាយិញអាយងធរលោកញោមាអូអាត្មាបើសម័យនោះប្រហែលស្រងទឹកស្រាតដែរហ៎និយាយចេះចោះញោម
បើសម័យនោះប្រហែលជាបាយអាត្មាប្រហែលជាស្រង់ទឹកទៅនួយសវលអញ្ចឹងដែរហ៎ញោមដល់អញ្ចឹងមានអីយករឿងហ្នឹងទៅប្រាប់ដល់នាងវិសាខានាងវិសាខានាងជាអ្នកដឹងច្បាស់នៅហេតុអញ្ចឹងនៅឃើញតែរឿងហ្នឹងរឿងប្រហែលជាសាវៈបបអង្គហើយមានតែពិខោទាំងឡាយហើយមិនមែនមនុស្សម្នាឯណាមកមួយទឹកមិនស្រាតអីអញ្ចឹងទេក្បែរព្រៃនេះមានអណាមមានតែវត្តអារាមមានតែប្រសង់អញ្ចឹងមានតែប្រសង់មកស្រង់ទឹកនៅទីកន្លែងហ្នឹងនាងវិសាខាក៏យករឿងហ្នឹងទៅថ្វាយដល់ព្រះសម្មាសម្ពុទ្ធដើម្បីសុំធ្វើសម្ពោធសាដកមានចីវរទានសម្រាប់ប្រគេនប្រសង់ញោមឃើញហេឲ្យលោកមានស្បង់ស្បាយត្រៃចីវរសម្រាប់ផ្លាស់ប្ដូរពេលស្រង់ទឹកឬក៏ពេលធ្វើអីក៏ដោយអាប្រសាងបានមានជីវៈសម្រាប់ប្រើប្រាស់មានសម្ពុតងូតមានស្បង់ចដាមសម្រាប់ផ្លាស់ប្ដូរនឹងឯងស្ដាប់តរនេះញោមយាយនឹងរឿងដែលកើតឡើងអំពីទៀនព្រះវសាផងកើតឡើងអំពីចូលព្រះវសាផងកើតចេញអំពីរឿងសម្ពុតសាដកនឹងផងនឹងសម្ដែងកាត់កាត់ទេប៉ុន្តែបើសម្ដែងវេជ្ជអធានតបាពឺស្ដាញោមស្ដាប់មកយប់ទើបភ្លឺមិនចប់ទេប៉ុន្តែឥឡូវបើភ្លៀងរិចរិចមកហើយបើអាត្មាមិនបញ្ចប់យាយរត់ចោលលោកអស់ឥឡូវហ្នឹងតែភ្លៀងបាញ់ហើយមានរឿងគួរស្ដាប់លោកឯងទេទៀតទេណញោមឡាអញ្ចឹងយប់ស្មាននេះសេកកោចោតនំបើចំណាយឲ្យញាតញោមនឹងក៏ចូលតំណែងបាទអាត្មាប្រឹងប្រឆេះមិនព្រមប្រចប់ដឹងតកុងម្នាក់ឯងឯងពីអ្នកអាចារ្យអិតបើចឹងប៉ុណ្្នឹងចោះចឹងសុំញាតញោមម្ចាស់ដើមបនគ្រប់រូបព្រមទាំងញាតញោមដែលបានចូលរួមក្នុងពិធីបុណ្យលង្ហែទានព្រះវស្សាតាំងចិត្តជ្រះថ្លាដើម្បីអនុមោទនាទទួលយកនៅអានិសង្ឃកាលាអំពីការដង្ហែទានព្រះវស្សាទៅកាន់វត្តបួតហើយវត្តពោប្រែស្លាយនៅថ្ងៃស្អែកនេះអំពីទីបតោហោតចកតោអ្នកអាប្រតិបឈ្មោះតាអាចខុគឺភ្នែសំអនុមោទនីបើប៉ុណ្ណឹងចាស់ចាប់ហើយនឹងភ័យហ្នឹងអាខ្លាចលោកតទៀតហ្នឹងអាបើអញ្ចឹងការសម្ដែងព្រះធម៌សន្មតចប់បណិចោះប៉ុន្តែមុននឹងបញ្ចប់នៅព្រះធម៌ទេសនាវេលាគ្រានេះសូមលើកនៅកងការមហាកុសលអំពីអមិសទានកាលាអំពីធម្មទានដែលញាតញោមម្ចាស់ដើមបុណ្យគ្រប់រូបលោកយាយលោកតាភ្ញៀវកិត្តិយសទាំងអស់គ្នាបានប្រព្រឹត្តធ្វើក្នុងវេលាគ្រានេះឧទ្ទិសជូនចំពោះបព្វការីជនមានមេត្តាបៃតាញាតកាទាំង7សណ្ដានដែលបានចែកឋានទៅកាន់លោកកមុកហើយនោះសូមដួងវិញ្ញាណអខានរបស់អ្នកទាំងអស់គ្នានោះមកទទួលដឹងទទួលលើអនុមោទនារីករាយត្រេកអរនៅបានកសាលអំពីញាតញោមបងប្អូនបានប្រព្រឹត្តធ្វើក្នុងវេលាគ្រានេះបើសិនជាបានទទួលហើយក៏សូមរឹងរិតតែចម្រើនជាប្រយោភាពដល់ដូចជានៃបននេះមកផ្នែកវិញទៀតញាតញោមម្ចាស់ដើមបនគ្រប់រូបលោកយាយលោកតាភ្ញៀវកិត្តិយសទាំងអស់គ្នាបានស្ដាប់ពធទេសនានាទីនេះក្តីបានស្ដាប់ពធទេសនាទៅតាមរលកធរការនៃប៉ុស្តិ៍វិទ្យុក៏សូមជួបប្រទះតែសក្តិសុខនិងសក្តិចម្រើនឲ្យមានសុខគមាលភាព
្អជន្មេយុវែងយិនយោជាង100ប្រវសានិងកសុំម្ដងទទួលទានមានបានសក្តីទុកសក្តីវេទនាទីតលក្រលំបាកតោកយ៉ាងយ៉ាងណាកសុំឲ្យជាផុតកំឲ្យស្គាល់ឲ្យស្គាល់តែមានស្គាល់តែបានបានសោកចម្រើនគ្រប់ពេលវេលាកំបីឃ្លៀងឃ្លាតឡើយអនាគតជាទៅសូមឲ្យបានជាបច្ច័យរួចចាក់នៅសក្តីទុកគ្រប់គ្រប់គ្នាសូមអនុមោទនីអាយ៉ាងសង្កបេអ្នកសមតារិឯពធទេសនាដែលខ្ញុំព្រះករណាធម៌ភិបបានសម្ដែងអំពីការប្រព្រឹត្តធ្វើបុណ្យដង្ហែទានប្រវសាក៏សន្មតទៅចាប់ដោយសង្ខេបតែប៉ុណ្ណេះឯងអេវ៉ាំង